រាប់សមាជិកក្នុងគ្រួសារចូលអានសម្ដីរបស់ស្រីម៉ៅតើស្រីម៉ៅនិយាយពីអ្នកណាខ្លះខ្ញុំឈ្មោះស្រីម៉ៅខ្ញុំរៀននៅថ្នាក់ទី2ម្ដាយខ្ញុំឈ្មោះណារីគាត់ជាអ្នកតម្បាញឪពុកខ្ញុំឈ្មោះសុកខេងគាត់ជាគ្រូបង្រៀនគ្រូសាខ្ញុំមានមនុស្ស6នាក់ជីដូនគឺជីដូនជីតាម្ដាយឪពុកខ្ញុំនិងប្អូនប្រុសខ្ញុំតើឪពុកស្រីម៉ៅឈ្មោះអ្វីតើគាត់ធ្វើការអីតើម្ដាយស្រីម៉ៅឈ្មោះអ្វីតើគាត់ធ្វើការអ្វីរឿងកញ្ជ្រោងនិងកូនពពែការស្ដាប់ចូលស្ដាប់គ្រូរបស់អ្នកនិទានរឿងរួចឆ្លើយនឹងសំណួរអូខេបាទ so this is 4 questions តើមេពពែនិងកូននៅឯណាមុននឹងចេញទៅរកចំណីតើមេពពែផ្ដាំកូនដូចម្ដេចខ្លះតើនរណាមកគោះទ្វារហៅកូនពពែកូនពពែបើកទ្វារឲ្យកញ្ជ្រោងកូនពពែមិនបើកទ្វារឲ្យកូនកញ្ជ្រោងទេរឿងកូនទន្សាយនិងកូនឆ្មាថ្ងៃអាទិត្យមួយកូនទន្សាយតូនីបានទៅលេងផ្ទះឆ្មាបបោតូនីឃើញបបោកំពុងគូររូបលេងយ៉ាងសប្បាយជាមួយបងប្អូនរបស់គេតូនីក៏រត់សម្ដៅទៅរកពួកគេទាំងពីរនាក់បបោទទួលរាក់ទាក់មិត្តយ៉ាងរីករាយពេលនោះតូនីឮសំឡេងស្រែកហៅអើយបបោមកនេះមួយផ្លែតតូនីសួរបបោតើអ្នកណាហៅឯងបបោឆ្លើយគឺម្ដាយខ្ញុំគាត់កំពុងដាក់ក្របសៀវភៅឲ្យពួកខ្ញុំប្រហែលជាគាត់មានការអ្វីហើយប៉ុន្តែយើងគូររូបបន្តិចទៀតសិនតូនីនិយាយមិនល្អទេគាត់ប្រកាសជាមានការអ្វីហើយអញ្ចឹងយើងប្រញាប់ទៅជួបគាត់អំណានប្រាកដអានថាប្រាកដសបាយអានថាសបាយអូខេ